នៅខាងមុខខ្ញុំនេះមានអាគារថ្មីថ្មីជាច្រើនសុទ្ធតែជាផ្ទះជួលសម្រាប់បងប្អូនដែលរៀនសេដ្ឋកិច្ចហើយជាដឹងហើយ Economics 101យើងរៀនដំបូងគេបំផុតណាតម្រូវការនិងការផ្គត់ផ្គង់ទ្រឹស្ដីសេដ្ឋកិច្ចដែលយើងត្រូវរៀនត្រូវដឹងតែនៅអាមេរិកនេះគេរៀនតាំងថ្នាក់ទី9ដល់ថ្នាក់ទី12 9 10 11 12គេប្រហាត់ហើយមូលដ្ឋានគ្រឹះនៃសេដ្ឋកិច្ចណាគេក៏ដឹងដែរ តម្រូវការនិងការផ្គត់ផ្គង់គេបញ្យល់យើងថាចេះតម្លៃនៃទំនិញទាំងអស់ហ្នឹងគឺអាស្រ័យទៅលើបរិមាណឬក៏ចរាចរណ៍របស់វាដែលត្រូវបានគេផ្គត់ផ្គង់នៅលើទីផ្សារហើយនិងតម្រូវការរបស់អតិថិជនប៉ុន្តែអ្វីដែលគេអត់ប្រាប់យើងថាភាពកម្ររបស់ទំនិញនីមួយៗហ្នឹងវាមានភាពកម្រពីធម្មជាតិហើយនិងភាពកម្រសិប្បនិម្មិត អញ្ចឹងនៅក្នុងរបបសេដ្ឋកិច្ចបែបមូលធននិយមពួកនាយទុនពួកថៅកែវាឆ្លាតណាស់របស់ខ្លះសម្បូរទេប៉ុន្តែវាទិញផ្ដាច់មុខទាំងអស់តបមកវាបញ្ចេញមកលក់វិញតិចតិចអញ្ចឹងវាបង្កើតភាពកម្រសិប្បនិម្មិតគេហៅ artificial scarcity ដើម្បីគេដើម្បីទាញតម្លៃឡើងឧទាហរណ៍ដូចជាក្រុមហ៊ុនមួយក្រុមហ៊ុនលក់ពេជ្រឈ្មោះ De Beers Group ពេជ្រវាអត់មានក្រដូចដែលគេប្រាប់យើងទេប៉ុន្តែក្រុមហ៊ុននេះគ្រប់គ្រងសង្វាក់ផលិតកម្មពេជ្រចាប់តាំងពីការជីករហូតដល់ការកាត់រហូតដល់ការផ្គត់ផ្គង់នៅលើទីផ្សារអញ្ចឹងពេជ្រទាំងអស់វាបញ្ចេញលក់តែមួយចំនួនទេដើម្បីធ្វើឲ្យចំនួនឬក៏បរិមាណពេជ្រដែលត្រូវបានផ្គត់ផ្គង់នៅទីផ្សារហ្នឹងមានចំនួនតិចដើម្បីអីគេដើម្បីឲ្យតម្លៃវាថ្លៃអញ្ចឹងហើយហេតុអីអញ្ចឹងហើយបានជាពេជ្រថ្លៃប៉ុន្តែមួយរយៈចុងក្រោយនេះដោយសារតែគេអាចផលិតពេជ្របានដោយមិនចាំបាច់ជីកទៀតទេគេផលិតវាក្នុងមន្ទីរពិសោធន៍បានហើយឥឡូវគេផលិតវាជាលក្ខណៈទ្រង់ទ្រាយធំតែម្ដងជាឧស្សាហកម្មផលិតពេជ្រតែម្ដងនៅឥណ្ឌាសម្បូរអញ្ចឹងអាចប៉ះពាល់ដល់តម្លៃពេជ្រធម្មជាតិយ៉ាងខ្លាំងដូចគ្នាដែរអ្វីដែលខ្ញុំបង្ហាញបងប្អូននេះនេះគឺជាផ្ទះផ្ទះនេះផ្ទះ apartment នេះប៉ុន្តែមានផ្ទះជាច្រើនទៀតនៅអង្គរខ្នងខ្ញុំនេះនេះជាផ្ទះរវាងរុស្ស៊ីនិងអ៊ុយក្រែនប្រហែលជាមិនអាចផ្ទះនៅអាមេរិកនេះថ្លៃថ្លៃហួសហេតុមនុស្សមួយចំនួនចំណាយលុយប្រហែលជា50ទៅ60%នៃប្រាក់ចំណូលរបស់ខ្លួនប្រចាំខែទៅលើការស្នាក់នៅផ្ទះជួលក៏ដោយទិញក៏ដោយថ្លៃដូចគ្នាមូលហេតុអីមូលហេតុដោយសារតែពួកនាយទុនវាមានលុយច្រើនវាមានលុយច្រើនវាទិញផ្ទះទុកទាំងអស់ហើយវាបញ្ចេញមកលក់វិញក្នុងតម្លៃថ្លៃឧទាហរណ៍ដោយកាលពីជំនាន់ COVID 19អញ្ចឹងកាលពី4 5ឆ្នាំមុនក្រុមហ៊ុនធំធំទាំងអស់ប្រមូលទិញផ្ទះទាំងអស់នៅអាមេរិកទិញឲ្យទុកចោលអត់មានមនុស្សនៅទេហើយវាបញ្ចេញមកលក់វិញក្នុងតម្លៃគុណនឹង2វាទិញ7 10ម៉ឺន8 10ម៉ឺនវាបញ្ចេញមកលក់វិញ2ឆ្នាំក្រោយមកតម្លៃ34ម៉ឺន36ម៉ឺន40ម៉ឺនបាទគុណនឹង2គុណនឹង2កន្លះក៏មានដែរអញ្ចឹងវាបង្កើតគេហៅភាពកម្រសិប្បនិម្មិតតាមពិតផ្ទះសម្បូរប៉ុន្តែវាធ្វើឲ្យមានការខ្វះខាតផ្ទះដោយសារតែវាមានលុយច្រើនវាទិញទុកចោលហ្មងហើយតាមស្ថិតិមួយហ្នឹងផ្ទះនៅអាមេរិកហ្នឹងផ្ទះដែលគ្មានមនុស្សនៅដែលត្រូវបានក្រុមហ៊ុនធំៗទិញទុកចោលហ្នឹងមានចំនួនរហូតដល់ទៅប្រហែលជា7ដល់10លានខ្នងដែលអត់មានមនុស្សនៅទេទិញទុកចោលអត់មានមនុស្សនៅតែម្ដងផ្ទះទាំងអស់ហ្នឹងបើសិនជាអត់មានក្រុមហ៊ុនធំៗហ្នឹងទេមានតែប្រជាជនតូចៗទិញដោះដូរដោយខ្លួនឯងមនុស្សអត់មានខ្វះផ្ទះនៅទេតម្លៃផ្ទះនឹងចុះថោកហើយការជួលផ្ទះក៏ចុះថោកដែរសារតែមានផ្ទះ7ដល់10លានខ្នងទៀតអញ្ចឹងមនុស្សលែងត្រូវការជួលផ្ទះហើយអាចទិញផ្ទះរស់នៅដោយខ្លួនឯងបានអញ្ចឹងអាតម្លៃផ្ទះដែលយើងត្រូវជួលណាក៏វាថោកទៅតាមហ្នឹងដែរអញ្ចឹងរបបមូលធននិយមអត់ល្អទេនៅពេលដែលពួកអ្នកមានពួកនាយទុនសហការគ្នាបែបហ្នឹងហើយគេអត់មានការប្រកួតប្រជែងទេវាទិញទុកតែម្ដងផ្ដាច់មុខតែម្ដងផ្ទះទាំងអស់ជាផលអ្នកមានទាំងអស់។